chặt rồi đó là chặt tập pi cao mà này lẹ pi cao lao lênสุดท้ายสำหรับประเทศชนบอยมอสไงนี่Opel Monster Sound จะอังปอเขาประเภท Limited Edition มาดาวไปเนี้ยนะผมได้สต็อกจังปีแค่ให้บองก่อนมาสู้เขาสำหรับประเภท Monster Sound ประเภท Limited Edition นี่คือเชียร์ประเภทบุญตักกอมร้อยจมูกหนึ่งประเภท Waterproof มีได้ท่าไปเดี๋ยวยืงถือตักหรือก็ยืงเลี้ยงไปเพลียงไอ้เกิดเป็นปัญหาต่างๆให้สำหรับดำไลบอวิคือปีเลยมาเพย์ให้แลกกันไหนไปใส่บอวิคือบุญตักกอมร้อยสำหรับ GIP ก็ได้ทำจึงเกี่ยบานแต่จัดพยายามจังมันบองสู้ท่าตามี GIP หน้ากอมร้อยอัดสำหรับเบอร์เซนจีบองจังมัน GIP กอมร้อยคือยืงสมนายน้องประเภท Monster Sound ประเภท Limited Edition นี่พี่พบเยอะกับใจมา GIP ด้วยนี้ก่อนยืงถือปีแบรนด์ให้สำหรับกระดาษบอวิคือ coating มีในท่านเดี๋ยวไปเดี๋ยวบองเล้งมีเพลียงมีไอ้คืออัดควอลเตให้สำหรับกำได้ท้ายกับไปทนได้ให้วิบาลมีได้ปีตักปีเจียประเภทอลูมิเนียมคืออัดแฉะเลยพามที่หมดให้ลูกเรียงบอวิคือโดยดับแผงไประบบ GIP จังปันไตกว่านี้บ้านกอมร้อยจังบ้านกีฬาดับปรำมาร้อยให้สำหรับมาขอบอวิคือปีปอนปรำร้อยบาทคือวัดเท่าเหมือนเดิมนี่ให้สำหรับบองในจังบ้านOpel Solo หรือก็Opelซับกอมร้อยอัดเผอสรีนี้บ้านให้ทีนี้คือสำเร็จคือเหมือนเดิมโดยยมบ้านบางฮันยังจังให้นู้ประเภทแผงตักไม่ได้ปีจอนประเภท Limited Edition ด้วยนี้ก็มาดาวได้ต่อหลายสารนุ่งทิศnó cứ Opel sập mi đại pi chón mà cô bảo biết cứ bay rồi mà phơi hay sầm ép cây bảo biết cổ xa đấy miền cây miền này rồi vô cây phèm tắc này muối squat đấy squat thì vô tí mà hay sầm ép cây bảo biết có product đây xong bây giờ cao với shop bảo biết cứ miền snow miền ấy cà pia lò mình tên xong bây giờ dương lực bắc lang gọt miền pan hai đây bộ Opel đây thay cứ xong bây giờ cái cọc thua copy ởประเภทOpelธรรมดาđây thì tiết dương nó bằng hai cái thằng ốc nàyนะแผงตักbay rồi thấy bao mà cô chỉ Opelประเภท waterproof ไม่ได้ปีจอนđâu thì tiết dương nó thua tay thằng ốc này hay mà có bao viết cứ 3,000 บาทนี่
mà có bao viết cứ bay toàn vật tả lấy sao óc ní tụng nó sẵn á tả này đã một món lấy dương tay thằng óc ní trong đang mới phèm tắc mày đây đúc Monster Sound ประเภท limited edition ជាប្រភេទអត់ជ្រាបទឹកតើឬខ្លាំងប៉ុណ្ណា giờ năm trămឥឡូវយើងសូមជំរាបតម្លៃម្ដងទៀតណាសម្រាប់ប្រភេទ Monster Sound 4ទឹកក100ប្រភេទ Limited Edition មកគូ220ក100មានដៃ2ទឹក2មកគ្រាប់2500វ៉ាត់យើងអាចប្រើជាឧបលើសក់ក៏បានឧបលើ solo ក៏បានឬក៏គេហៅថា full range ក៏បានហើយសម្រាប់នេះវិញ5ទឹកនេះគឺក100មានដៃ2ជាន់មកគ្រាប់3000វ៉ាត់មានដៃ2ទឹក2តម្លៃរបស់វាគឺ320ក្នុងមួយគូគឺជាប្រភេទ
Opera Thai ได้เหมือนชีพตักให้สำหรับมอนสเตอร์ซาวน์บ่យើងមានប្រភេទសាប់នេះក៏យើងមានដែរប្រភេទខូប10ឆ្នាំនេះយើងមានសិតតែជាប្រភេទក100ទាំងអស់ណាហើយសម្រាប់បងដែលគាត់ចង់បាន5ទឹកក125ប្រភេទលុះទៅ8នេះគឺជា Opera លំដាប់កម្ពុជារបស់ Monster Sound មួយគូរបស់វាគឺ$360ហើយយើងសូមបង្ហាញនេះ voice call វាតិចព្រោះនេះប្រភេទ limited edition នេះគឺក100ប៉ុន្តែសម្រាប់ប្រភេទ Monster Sound ប្រភេទ MS 1825នេះគឺក125វ៉ាត់មកគ្រាប់របស់វាគឺ4000វ៉ាត់ប្រភេទសរសៃលូត8ដែលជាប្រភេទសរសៃលូតដែលលើសំឡេងបុកបាសធ្ងន់ហើយបើកមិនងាយឆេះតោះសាកទាំងអស់គ្នាលើកនេះចេញលើកមួយនេះចេញយកទៅដាក់ខាងនោះហើយដាក់នេះវិញមិនទឹកអីពុបហើយទៅដាំទឹកទៅអីបងយកទឹកម្ចាក់ហ្នឹងហើយដាំទឹកទៅដាំទឹកផឹកលើក្រោយសួរកុំស្មានណាអូនយកមកធ្វើតែ Opera ទៅដាំទឹកហ្នឹងទៅយ៉ាប់ហ្មងហើយនេះគឺជា voice core 125របស់ Monster Sound ប្រភេទ limited edition ដែលប្រកបរបស់វាគឺ4000វ៉ាត់ហើយរាល់ Opera Monster Sound ទាំងអស់គឺជាប្រភេទ Opera ដែលធន់ជាមួយនឹងទឹកមានន័យថាយើងប្រើត្រូវទឹកពេលដែលយើងលេងភ្លៀងអីក៏អត់បញ្ហាដែរមិនបារម្ភទេហើយសម្រាប់ទីតាំង iMode របស់យើងគឺបើបងប្អូនជិះពីរង្វង់មូលវត្តសំពៅមាសបើបងប្អូនជិះពីរង្វង់មូលវត្តសំពៅមាសមកផ្លូវមនីវងបងប្អូននឹងឃើញមានផ្លូវភ្លុអូស័យដែលមានសួនច្បារកណ្ដាលហើយអញ្ចឹងបងប្អូនរាប់ច្រកកាត់តឹងទី3ខាងឆ្វេងដៃបងប្អូនមើលគេដាក់សង្កាត់បឹងផលិតអញ្ចឹងបងប្អូនបត់ចូលតាមច្រកសង្កាត់បឹងផលិតនឹងមក200ម៉ែត្រ iMode របស់យើងនៅខាងឆ្វេងដៃផ្ទះលេខ25ផ្លូវ125តោះឥឡូវយើងតេស្តជាមួយនឹងប្រភេទសាប់ក125ប្រភេទលុះទៅ8ទាំងអស់គ្នាចង់ដងមើលថាប្រភេទលុះទៅ8មកគ្រាប់4000វ៉ាត់ Monster Sound ឬមិនដែរអូខេអញ្ចឹងនេះយើងគ្រាន់ testing ទៅទៀតណាតាមពិតខ្ញុំដាក់ mixer តម្លៃតែ140អញ្ចឹងធៀបពិតយើងត្រូវប្រើ ampli box កម្លាំង2000វ៉ាត់ឡើងលើបានវាយវាចេញហើយនេះគឺប្រភេទសរសៃលូត8អូខេតោះបានអញ្ចឹងយើងសូមណែនាំប្រភេទ RCF ម្ដងសម្រាប់ RCF របស់យើងក៏យើងមានដែរប្រភេទ Opera ចិនណា RCF GBL គឺយើងមានគ្រប់ស៊េរីទាំងអស់តែម្ដងអញ្ចឹងមិនមែនបានថា iMode របស់យើងមានតែ Opera ថៃទេសម្រាប់បងដែលគាត់ស្អីមានថវិកាគាត់អាចកំង Opera ចិនពី iMode ទៅបាននេះដូចជា RCF នេះមកគូ$140 4ទឹកក100អានេះគឺ5ទឹកក100មកគូ$150ហើយយើងមានមកគូ$180ទៀតនេះគឺប្រភេទមួយនេះមកគូ$180ដែលវ៉ាត់ធំកាឡាធំហើយគឺជាស៊េរីចុងក្រោយរបស់ RCF ហើយនោះយើងមាន GBL กระดาษសមីដៃដប់5ទឹកមកគូ160ហើយសម្រាប់ប្រភេទនេះវិញគឺមកគូ140 4ទឹកក100អញ្ចឹងនៅ iMode របស់យើងមានគ្រប់ទាំងអស់ណាហើយនេះគឺយើងមានក125 RCS ក៏យើងមានដែរតែសូមបញ្ជាក់ថាទាំងអស់នេះគឺជា Opera ចិនដែលអ្នកលក់នៅទីផ្សារយើងភាគច្រើនគាត់ប្រាប់ថា Opera អ៊ីតាលីឬក៏ Opera ផ្សេងៗអញ្ចឹងទៅតែប្រភេទ RCS និង GBL ទាំងអស់នេះគឺសិតសឹងតែជាប្រភេទ Opera ចិនទាំងអស់សូមបញ្ជាក់ណាអញ្ចឹងសម្រាប់បងដែលតម្លើងធុងឬក៏បងដែលមានធុងចាស់
គាត់អាចដូរឧបលើម៉ាក Monster Sound ប្រភេទក100ដែលជាប្រភេទកធំជាងគេណាឲ្យមកបានហើយសូមបញ្ជាក់ថា Bass Valley ជាទូទៅ ampli ដែលជាប់ជាមួយនឹង Bass Valley វាបានត្រឹមតែ250 W ឬក៏300 W ទេអញ្ចឹងយើងអាចទៅដាក់ឧបលើ Monster Sound 4 ទឹកក100បានទេពីព្រោះ ampli របស់យើងអត់រួចទេនៅពេលដែលយើងនេះគឺបោះចាស់ធ្លាក់តដាក់ចុះសិនទៅជួយលើកវាចឹងសម្រាប់បងដែលគាត់ចង់បានឧបលើធំលុះត្រាតែ ampli របស់គាត់ធំដែរព្រោះបើ ampli ដែលជាប់ជាមួយ Bass Valley ភាគច្រើនអស់ធំហ្នឹង8វ៉ាត់អញ្ចឹងយើងអាចយកឧបលើ2000វ៉ាត់2500វ៉ាត់យកទៅដាក់បានលឺអត់ព្រោះទេលឺអត់ពេញកម្លាំងរបស់វាទេអាហ្នឹងគឺជាអ្វីមួយដែលខ្ញុំចង់ចែកម្លែកទៅឲ្យអតិថិជនឲ្យគាត់បានដឹងអញ្ចឹងសម្រាប់បងដែលគាត់ចង់បានផលិតផល Monster Sound ឥឡូវយើងមកដល់ហើយណាយើងមានប្រភេទខួប10ឆ្នាំឆ្អឹងពណ៌ខ្មៅនេះហើយប្រភេទlimited edition គឺឆ្អឹងពណ៌ក្រហមនេះឥឡូវយើងបានមកដល់ stock ហើយពីម្សិលមិញយើងមានទាំង4ទឹកយើងមានទាំង5ទឹកអញ្ចឹងអាចធ្វើការកម្មងបានអូខេតោះឥឡូវយើងសាក Monster Sound ធំ5ទឹកនេះម្ដងដល់អញ្ចឹងដល់នោះវិញលើអញ្ចឹងអញតែមួយយកទឹកក្តៅយកមកឲ្យអញចប់មកខិតមកអត់ទេអូខេទឹកខានមកទៀតធំបាសគ្រូសាយើងមានបងយើងមានទាំងរៀបគ្រូសាការ៉ាអូខេបែនអកដងអកកេះបាសតាមភូមិគឺអាយមកយើងជំនាញនឹងឯកទេសតែម្ដងអ្វីដែលពិសេសអាយមករបស់យើងមានផលិតផលថៃដែលបងភាគច្រើនក៏ខ្លាចថាទិញទៅប៉ះចំរបស់ចិនពីព្រោះនៅលើទីផ្សារយើងភាគច្រើនអ្នកលក់ច្រើនតែយករបស់ចិនអញ្ចឹងហើយប្រាប់ថារបស់អ៊ីតាលីឬក៏របស់ថៃដែរអញ្ចឹងទៅធ្វើឲ្យបងក៏ភាគច្រើនក៏ទិញខុសអញ្ចឹងបើសិនជាចង់បានផលិតផលថៃយើងមានដូចជា GIP Pro Plus Tada Pro Eurotech Royal NPE អូយមានច្រើនណាស់ខ្ញុំរៀបរាប់អស់ហើយអញ្ចឹងសម្រាប់បងដែលចង់បានផលិតផលថៃ complete iMode ហើយសូមបញ្ជាក់ថារាល់ឧបលើ Monster Sound ទាំងអស់គឺជាឧបលើដែលអត់ជ្រាបទឹកមានន័យថាពេលដែលយើងលេងមានភ្លៀងមានអីគឺយើងមិនបារម្ភទេសម្រាប់ logo Monster Sound របស់យើងនេះឃើញទេទៅបីជាត្រូវទឹកយកដៃដោះខ្លាំងមិនក៏អត់ចេញដែររាល់ផលិតផល Monster Sound ទាំងអស់គឺយើងផ្ដោតទៅលើគុណភាពតែម្ដងឲ្យបងប្អូនយកច្រាសមកដោះក៏ដកចេញដែរ logo នោះសម្រាប់mixer របស់យើង700វ៉ាត់ហ្នឹង4ទឹកក100យើងអាចប្រើបានមួយគូមិនថាជាប្រភេទ Opler ម៉ាកណាទេខ្ញុំនិយាយចេះស្រួលស្រាប់4ទឹកក៏បាន5ទឹកក៏បានឲ្យតែប្រភេទក100ប្រើបានមួយគូណា
អូខេអញ្ចឹងនេះទាំងអស់នេះគឺជាការ highlight ត្រួសរវាងផលិតផលដែលមាននៅ iMall របស់យើងហើយយើងមានច្រើននេះដូចជា GIP នេះព្រោះយើងអត់មាន topic ពី GIP ទេយើង topic របស់យើងគឺពី Monster Sound ជាមួយនឹង OCF និង JBL របស់ចិនអញ្ចឹងសម្រាប់បងដែលគាត់ចង់បានផលិតផលដែលមានតម្លៃធូរថ្លៃគឺអាចអញ្ជើញ iMall បានសម្រាប់ JBL กระดาษសគឺយើងលក់4ទឹកក៏100មកគូ$140បើ5ទឹកមានដៃដប់ឧបលស័ព្ទกระดาษស JBL មកគូ$160ជាមួយនឹង OCF 4ទឹកក៏100មកគូ$140ជាមួយនឹង OCF 5ទឹកក៏100មកគូ$150ហើយយើងមានមកគូ$180ដែលជាប្រភេទ Opler វ៉ាត់ធំហើយយើងមានប្រភេទ OCF 5ទឹកក៏125យើងមានដល់2ស៊េរីនេះមកគូ320គឺយើងមានគ្រប់ទាំងអស់ណាអញ្ចឹងសម្រាប់បងដែលចង់បានផលិតផល OCF ឬក៏ JBL របស់ចិនឬក៏ Monster Sound GIP Tada Pro Plus Opler ថៃអញ្ជើញមកបាទអរគុណច្រើនបងមាន3ទឹកសាប់ល្អអត់មានម៉ាក number 1មកគូរបស់វាគឺ$140របស់ថៃ4ទឹកមួយគ្រាប់ប្រហែលលុយ4ទឹក Monster Sound មកគូ220មួយគ្រាប់របស់វា110ណាប្រភេទគប់ limited edition ជាប្រភេទ Opler ជាងហើយបើ Opler សាត់មួយគ្រាប់របស់វា100ជាចុងក្រោយយើងសូមថ្លែងអំណរគុណឲ្យអតិថិជនរបស់ iMall ជួបតែសេចក្តីសុខសុខភាពល្អនិងជោគជ័យការងារទាំងអស់គ្នាបាទអរគុណច្រើន